មកស្វាគមន៍ប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មានលើបណ្ដាញសង្គម YouTube ជាទីមេត្រីបាទគណៈផងដែរខ្ញុំបាទសូមលើកយកអត្ថបទព័ត៌មានថ្មីមួយទៀតហើយដែលក្រុមចំណងជើងថាបាទស្ងប់ស្ងែងបាទភរិយាអុកញ៉ាមងរធីមិនចេះបាទសំញែងទ្របមិនហាយសូរស់នៅសាមញ្ញសាមញ្ញយ៉ាងមានក្តីសុខបាទភរិយាមងរធីគឺលោកជំទាវម៉ែនសុនមងរធីបាទបានឆក់យកក្តីស្រឡាញ់ពីមហាជននឹងការលើកសរសើរមិនដាច់ពីមាត់ថាមានស្វាមីជាសទ្ធីវល់លានដុល្លារតែលោកជំទាវមិនចេះដំកើងខ្លួនមិនចេះអួតអាងរស់នៅក្នុងជីវភាពសាមញ្ញបំផុតប៉ុន្តែពោពេញទៅដោយសុភមង្គលបាទក្នុងសង្គមថ្មីនេះបាទលក្ខណៈបុគ្គលមួយចំនួនបាទពេលមានហើយគឺប្រជែងគ្នាបង្អួតឡានវិឡាមាសពេជ្របាទជ្រែកពេញខ្លួនបាទយើងក្រឡេតទៅមើលភរិយាបាទអុកញ៉ាមករធីវិញបាទឃើញតែការខិតខំប្រឹងប្រែងការងារមិនទំនេរដៃបាទមិនថាការងារផ្ទះដាំស្លការងារជួយជំរុញគ្រប់គ្រងស្វាមីមើលខុសត្រូវបាទសំទុះមើលខុសត្រូវកម្មករជាដើមមិនថាការងារបាទកិច្ចការធ្ងន់ស្រាលប៉ុណ្ណាលោកជំទាវមិនចេះបាទទម្រើសខ្លួនអាងខ្លួនមានទ្រព្យបាទមហាសាលយ៉ាងណាឡើយបាទរូបភាពលោកជំទាវម៉ែនសុនមងរធីបាទឃើញស្បែកជើងស្វាមីប្រឡាក់ភក់សុកចិត្តរកក្រណាត់មកជូតឲ្យស្អាតឲ្យស្វាមីមិនធ្លាប់ឃើញគិតថាទង្វើបែបនេះធ្វើឲ្យអាក់អោនឬមិនសមរម្យចំពោះភ្នែកអ្នកដទៃនោះឡើយនេះជាទង្វើដ៏ល្អប្រពៃមួយបង្ហាញជាគំរូទៅដល់គូស្វាមីភរិយាទាំងឡាយទោះមានទ្រព្យប៉ុណ្ណាក៏ដោយបាទបើយើងមិនចេះថែរក្សាគ្នាមិនចេះជួយគ្នាប្រកាន់ការងារស្រីការងារប្រុសទោះគ្រួសារក៏មិនអាចរស់នៅប្រកបដោយសុភមង្គលឡើយបាទតបតព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមពុកម៉ែបងប្អូនកុំភ្លេចចូលរួមចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានដូចជាអត្ថបទផ្សេងៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា